ហើយសម្រាប់ជ័យជំនះថ្ងៃនេះបានជូនចាត់ទុកថាជាជ័យជំនះអ្វីដែរជាលក្ខណៈថាប័ណ្ណសាសនាថ្មីបងអត់ដែលស្ដែងទូបាទអញ្ចឹងបាទជួបចាយជួបប្រហែលដល់ថ្ងៃបងលើកតបតទៅវិញបាទហើយសម្រាប់ជ័យជំនះថ្ងៃនេះបានជូនចាត់ទុកថាជាជ័យជំនះអ្វីដែរជាលក្ខណៈថាប័ណ្ណសាសនាថ្មីបងអត់ដែលស្ដែងទូលើកនេះអារម្មណ៍មុនប្រកួតគិតថាមិនដែរបានធ្វើនៅតែសង្ឃឹមលើកនោះណាអីដូចខ្ញុំខ្ញុំហើយនឹងធ្វើខំប្រ
cá mà thôi.